នេះជារបៀបបត់ផ្កាលីលី7ស្រទាប់ណា ខ្ញុំចង់បង្រៀនរបៀបបត់ផ្កាលីលីណានេះផ្កាលីលីប្រភេទនេះគឺមកថ្មីណានេះភ្ញៀវគាត់កំងណាបងប្អូនអញ្ចឹងឥឡូវនេះខ្ញុំធ្វើមកថ្មីមួយទៀតដែលភ្ញៀវគាត់កំងក្នុងមួយតងនេះខ្ញុំធ្វើអានេះតែ5ណាតែផ្កាលីលីដែលខ្ញុំដែលភ្ញៀវកំងនេះគឺមួយតងមានដល់ទៅ7ស្លឹកអញ្ចឹងឥឡូវខ្ញុំបង្រៀនធ្វើទាំងអស់គ្នានេះខ្ញុំបានបត់បានច្រើនហើយនេះណាតែឥឡូវខ្ញុំបង្រៀនរបត់បត់សិនផ្កាលីលីយើងត្រូវធ្វើម៉េចណា អញ្ចឹងបងប្អូនប្រហែលជាដឹងពីរបៀបធ្វើច្រើនណាស់មែនទេបងប្អូនអរគ្នានេះយើងយកលូកម្មញ៉ៃយើងបត់ជា2ហើយលូកម្មញ៉ៃយើងគឺប្រភេទលូកម្មញ៉ៃលេខ1អញ្ចឹងយើងយករបៀបបត់ជា2ណាហើយថ្ងៃនេះខ្ញុំបង្រៀនពីរបៀបបត់ផ្កាលីលីហើយធ្វើម៉េចឲ្យចំណេញបានធ្វើផ្កាផ្សេងទៀតបានអញ្ចឹងចាំមើលទាំងអស់គ្នាណាអញ្ចឹងយើងទី1គឺយើងយកអាហ្នឹងបត់នេះយើងកាច់បត់ជា2ណាហើយមួយទៀតគឺយើងបត់ជា2ដូចគ្នា ពីបែបនេះអញ្ចឹងយើងយកមកវាជាវសឹបលើអញ្ចឹងណាអញ្ចឹងណាវាមានវិធីច្រើនវាវិធីមួយទៀតក៏ស្រួលជាងនឹងដែរតែនេះធ្វើអញ្ចឹងស្អាតជាងណាហើយមកតងទៀតមកដើមទៀតនេះហ្នឹងណាយើងអត់យកទាំងដើមទាំងអស់ហ្នឹងឯងបើយកទាំងដើមទាំងអស់ហ្នឹងគឺអឺវាសល់ច្រើនយើងកាត់កតុយខាតអញ្ចឹងយើងកាត់ចេញប្រហែលជាប៉ុណ្ណេះទៅបងប្អូន យើងលៃមើលណាប៉ុណ្នេះហើយអាកតុយហ្នឹងគឺយើងអាចធ្វើផ្កាផ្សេងនេះនេះអញ្ចឹងណានេះនេះបងប្អូនអរគ្នានេះសិនកតុយកតុយហ្នឹងណាខ្ញុំបានធ្វើបានផ្កាច្រើនផ្សេងទៀតហើយផ្កាផ្សេងផ្សេងទៀតហ្នឹងអាកតុយកតុយហ្នឹងនេះបងប្អូនអរគ្នានេះខ្ញុំយកមកធ្វើផ្កាផ្កាអញ្ចឹងអរគ្នាអាកតុយកតុយហ្នឹងខ្ញុំយកមកបត់ធ្វើផ្កាឈុករត់អញ្ចឹងណានិយាយទៅយើងចំណេញយើងបានធ្វើផ្កាលីលីហើយយើងបានទាំងកតុយហ្នឹងយកមកធ្វើអឺការឈុករត់ទៀតណាបងប្អូនអរគ្នាអញ្ចឹងត្រូវលោកបងប្អូនអរគ្នាថាអូអឺខ្ញុំបរិញ្ញានេះគឺប្រូតេអ៊ីនធ្វើឲ្យចំណេញណាបងប្អូនអរគ្នាហើយនេះអើយបើយើងធ្វើផ្កាក្នុងបានច្រើនហើយយើងអាចយកកតុយកតុយហ្នឹងយកមកធ្វើផ្កាគេនេះផ្កា lavender នេះផ្កា lavender ណាខ្ញុំធ្វើហើយឯងប៉ុន្តែអត់តាមបានសម្រាប់វាទេអញ្ចឹងយើងធ្វើអញ្ចឹងគឺចំណេញឥឡូវចូលដល់វីដេអូយើងអញ្ចឹងយើងបត់អាហ្នឹងកាច់ជាពីរនឹងទៀតហើយយើងសើកចូលក្នុងនេះណាបងប្អូនអរគ្នាយើងសើកចូលប្រឡោះហ្នឹងណាប្រឡោះកតាហ្នឹងមកទាញវាឡើងលើអស់មកយើងមួវាពីរជុំមួវាពីរជុំហើយបត់ចំក្រោមណាបត់ចំក្រោមហើយហើយវាមានរូបរាងបែបនេះបងប្អូនអរគ្នាហើយកុំភ្លេចហូតវាហូតវាបែបហ្នឹងណាបានបានកម្មញ៉ៃយើងវាត្រង់ស្មើស្អាតហើយយើងបដោវាអញ្ចឹងមកយើងចាប់ច្បាក់កតុយនេះធ្វើឲ្យស្មើគ្នាណាបងប្អូនទាំងគ្នាហើយយើងយកអាចុងខាងនេះពាត់វាណាហើយយើងនេះមកនេះបងប្អូនទាំងគ្នាឃើញទេឃើញវាស្មើសាច់ស្អាតហ្មងវាទៅការលីលីភាកច្រើនបងប្អូនភាកច្រើនគាត់ធ្វើវីដេអូហើយអឺធ្វើវីដេអូច្រើនគ្នាអញ្ចឹងបងប្អូនចេះធ្វើភាកច្រើនការលីលីហ្នឹងអ្នកណាក៏ចេះធ្វើដែរប៉ុន្តែអឺបងប្អូនធ្វើបែបនេះគឺវាបានស្អាតល្អណានេះហើយកតុយវានេះតែប៉ុណ្ណេះអញ្ចឹងអានេះរុំមកគឺល្មមហើយសល់កតុយប៉ុណ្ណេះល្មមអញ្ចឹងយើងចំណេញអាកតុយតិចតិចហ្នឹងណាកតុយតិចតិចហ្នឹងទុកធ្វើអីផ្សេងបងប្អូនឯងអញ្ចឹងនេះកាលីលីបងប្អូនចេះហើយភាកច្រើនបងប្អូនផ្សេងផ្សេងធ្វើវីដេអូច្រើននេះខ្ញុំធ្វើឡើងមកកឆែនេះមកកឆែនេះណាញ៉ាក់ធ្វើជូនភ្ញៀវហើយតម្លៃនៅតែខ្លួនឯងដែរហើយភ្ញៀវកំង7ស្ទាប់ណាមកមកការធម្មតាយើងដាក់5បាន6ក៏បានតែនេះភ្ញៀវគាត់កំង7ស្ទាប់អញ្ចឹងយើងចាប់តាមកម្លាំងផងណានេះពេលបដោការយើងយកបដោការមកហើយដាក់តាមអ្វីដែលយើងចង់បានណាតិចឬច្រើនណាហ្នឹងតាមយើងស្រឡាញ់ចូលចិត្តទេអញ្ចឹងបដោការនេះវារៀងហេហេតិចបងប្អូននេះដោយសារតែវាដាច់ខ្សែអញ្ចឹងឧទាហរណ៍ថាយើងកម្លាំងបោកកាច់ឈូកធម្មតាកតុយយើងយើងកាច់ញូគាត់កំងអញ្ចឹងកតុយយើងកាច់បានមុនហ្នឹងគឺយើងបត់វាជាពីរចឹងមកហើយយើងសើវាឡើងលើអញ្ចឹងបងប្អូនអញ្ចឹងយើងបត់មកខាងឡើងលើចេះទៅ and then យើងយកអាខ្លីហ្នឹងអាវែងហ្នឹងចាប់ដាំហុំដើម្បីឲ្យវាស្អាតវានៅជាប់ល្អអញ្ចឹងណាបងប្អូនអរគ្នានេះប៉ុណ្ណឹងមកគឺល្អស្អាតហើយហើយយើងចាប់ដាំហើយកុំភ្លេចណាបងប្អូនត្រូវមានលូម្ដងអញ្ចឹងយើងចាប់ដាំបន្លាយហ្មងណាយើងបិទកាយមកនិយាយទៅខ្ញុំអត់បានបិទបតោហ្នឹងឯងពេលដែលយើងមួយដំបូងយើងអត់បិទបតោទេ ដាក់ទៅដាក់ចូលដាក់លុំមកហើយចាំយើងបិទហើយមួយទៀតណាធ្វើម៉េចយើងដាក់ស្មើគ្នាបងប្អូនអរគ្នាយើងបិទមួយទៀតតោះណាចាំយើងញ៉ាំវាយើងចាប់តាមញ៉ែវាណាបងប្អូនពេលយើងបិទដងគឺវាអត់ញ៉ែល្អទេវាអត់ចេញផ្កាស្អាតទេអញ្ចឹងយើងចាប់តាមញ៉ែវាបងប្អូននេះការយើងមាន7ស្លឹកណា7ការ1 2 3 4 5 6 7ចាគឺរៀបស្លឹកហ្នឹងគឺយើងយកលូកកម្មញ៉ៃពណ៌នេះមកបត់ជា2អញ្ចឹងណាបងប្អូនអរគ្នាបត់ជា2អញ្ចឹងហើយយើងបត់ឡើងលើបត់ឡើងលើត្រឹមតែប៉ុណ្ណេះបានហើយអត់ឲ្យដល់លើនេះណាត្រឹមនេះបានហើយអញ្ចឹងយើងចុចវាមិនចេះមក and then យើងទានឹងឡើងលើពីរនេះឡើងលើយើងបត់វាជុំមក ណែមានកាច់អត់លើនេះចុះក្រោមអត់លើនេះចុះក្រោមហើយត្មងសមុទ្រវាណាដល់ពេលកន្លែងនេះយើងទាញរៀងកោងតិចយើងសើបចូលកន្លោះនេះសើបចូលកន្លោះនេះណាបែបហ្នឹងហើយបើជារៀងទៀតហ្នឹងយើងទាញយកមកដាក់ចេះដាក់ចឹងណាបងប្អូនដាក់ចឹងហើយនេះក្នុងកតុយហ្នឹងគឺយើងមួយកហ្មងអញ្ចឹងងាយងាយណាយើងត្រូវការស្លឹកវាពីរអញ្ចឹងយើងពុតវាមកនេះបងប្អូនហើយអញ្ចឹងយើងត្រូវការពីរអញ្ចឹងយើងចាប់តាមកម្ដៅវាណាបងប្អូនហើយបើសិនជាបងប្អូនចង់កំងអាចកំងបានណាបងប្អូនគ្នានិយាយទៅខ្ញុំធ្វើលក់បន្តែត្រឹមតែនេះខ្ញុំចេញធ្វើវីដេអូបរៀនខ្ញុំចាប់តាមធ្វើវីដេអូបរៀនបងប្អូនគ្នាគ្រប់ប្រភេទការបើសិនបងប្អូនចង់បានប្រភេទកាយអាចកំងបានហើយហើយភ្ញៀវខ្ញុំដែលកំងការលីលីនេះគឺគាត់កំងតាមលុយដែរនេះតាមលុយធ្វើរួចហើយធ្វើឲ្យគាត់មើលសាមើលណាគាត់ធ្វើឲ្យគាត់ហើយគាត់ពេញចិត្តប៉ុន្តែគាត់កំងអាស្លាប់នេះគឺ7លេខគ្នាអញ្ចឹងទៅទៀតខ្ញុំធ្វើការលុយហ្នឹងតាមលុយហ្នឹងឲ្យគាត់ហើយខ្ញុំនឹងបង្ហាញបរៀនវីដេអូបងប្អូនគ្នាអញ្ចឹងខ្ញុំសុទ្ធតែធ្វើដើម្បីភ្ញៀវកំងហើយភ្ញៀវកំងរបស់ហ្នឹងណាឥឡូវយើងចាប់តាមហុំពេលតែហុំនេះយើងហុំកុំតែគល់នេះពេកយើងហុំពីក្រោមទៅនេះណាពីក្រោមហើយឡើងលើជឿថាបងប្អូនចេះហុំអីនេះឡើងលើអញ្ចឹងណាតែបើសិនជាបងស្រីគាត់ធូរយើងដាក់តាមនេះមកណាស្លាប់ពីតែយើងធ្វើជាបាច់យើងដាក់ឲ្យគោឆ្នាំតិច ខ្ញុំនិយាយចឹងហើយចឹងដាក់តាមគ្នាទៀតតែខ្ញុំដាក់តាមគ្នាដាក់ជួបគ្នាតិចមកបងប្អូននេះដាក់ជួបគ្នាតិចមកពេលយើងហូបចប់ហើយហើយក៏មានទៅយកយកយកណាបាយយើងមួយទុំចឹងយកយកយកបងប្អូនហានិយាយបានណានេះនិយាយស្រស់ស្អាតខ្លាំងមែនតើហើយបើសិនជាបងប្អូនចង់កំងបែបនេះបាយកំងបានបងប្អូនគ្នានេះការនិយាយតែតែដាក់ពុយយ៉ាងក្រៅតែនេះវាធំយើងដាក់5ឯងតែបើសិនជាបងប្អូនឆ្លាញ់មុនណាហើយចង់បានបានស្លឹកបងប្អូនកំងបានតម្លៃគឺតាមហ្នឹងណាហើយខ្ញុំមានលក់ទីតើផ្សេងផ្សេងទៀតណាចឹងពេលតម្លៃផ្សេងផ្សេងទៀតខ្ញុំបានបង្ហាញរៀបរាប់ទៀតដោយសារតែយើងតម្លៃជួបគ្នាពួកយើងចេះឲ្យបងប្អូនគ្នាបងប្អូនគ្នាបើសិនជាមើលអត់ទាន់អាចមើលម្ដងហើយម្ដងទៀតបានណាព្រោះការនិយាយគឺការតែស្រួលជាងគេ បងប្អូនឥឡូវខ្ញុំកំងតាមតងណាខ្ញុំធ្វើបានរួចរាល់ហើយនៅតែយើងបន្លាយពីដើមអញ្ចឹងយើងហុំស្កប់ណានេះអញ្ចឹងស្លឹកវាក៏ខ្ញុំបានធ្វើរួចរាល់ហើយដែរនិយាយទៅយើងធ្វើស្លឹកអីធ្វើការគុំអីហើយអស់ចាំយើងអឺថាយើងគុំសរុបអញ្ចឹងវាលឿនបងប្អូនគ្នាណាបើយើងធ្វើមួយហើយបានយើងបន្លាយមួយវាយូរអញ្ចឹងយើងធ្វើឲ្យហើយអស់ខ្ញុំកំងតាមតងអញ្ចឹងទៅបន្លាយឲ្យអស់សិនណាធ្វើឲ្យអស់សិនចាំបន្លាយបងប្អូនគ្នានេះចាំតងក្នុងម៉ូតូមានបើស្លឹក1 2 3 4 5ស្រស់ស្អាតខ្លាំងមែនតើ